រដ្ឋមន្ត្រីខាងពលិភាពិន័យច្រើនពេកបរមអ្នកនេះសុកចិត្តដុតម៉ូតូរបស់ខ្លួនចោលខ្ទេចគ្មានសល់នៅរាជធានីខេត្តទី trái chua bình thái nề rộng ca giả lầy. Bà chẳng nay bà rõ đai sở vâng ra đột mật tổ nú cư miền chung mùa thá mà ưu sổ phía. Phết bró ở dụ mọc phầy bà bốn chân nám chôn chết khám ai mục rà bò kà mạc cỏ rô nở phúm và thua nằm phần. Bà nâng khôm cha ông sọc ô chung khát rô tà nạc rì. Cả rà này ní cư mà hà chôn chú chú đà nẹ lực làng thà đòi xa tà mật tổ nú khuẩn cha. Hai mặt tàu bà hai poli anh em vợ bà phá bên này chân bê bò rò rộng ní mần miên lời bóng tơ bà bàn chỉ đột mặt tàu cho bà ní bà phút bà đang cơ bản đăng thịt thá miên mặt tàu bà về bò khám ai mùi cường bà bạc bò đòi bò rò mần nè nâng nông sàn đập hiếp sở vắng khám miên sạ lê khám miên mùa sạ đập hiếp nâng khám miên cường trọ phơ đầm na bà đòi chùm nội cô đáy bà trút bà nâng sạ mặt tàu cơ bản hai mặt tàu con ở chốp đồng bày thu vương ca phá bên này ព្រមទាំងធ្វើការណែនាំដោយឃើញស្ថានភាពគាត់ស្វឹងសមត្ថកិច្ចបានដឹងបានឲ្យគាត់អង្គុយសិនបើពេលនោះដែរសមត្ថកិច្ចកំពុងតែដោះស្រាយជាមួយនឹងអ្នកផ្សេងគាត់ចាំយូរពេកក៏ខឹងសមត្ថកិច្ចក៏ដកទៅយូរសាំងបើដុតម៉ូតូនោះឲ្យឆេះខ្ទេចតែម្ដងបាទខឹងពេកផាកពីនៃច្រើនហើយបាទយូរទៀតដុតចោលតែម្ដងបងប្អូនបាទតិចឆេះខ្ទេចតែម្ដង បន្ទាប់ជំនាញក៏បាននាំខ្លួនបរិសុវ័ងដុតម៉ូតូនោះបាទមកការចម្លែកនៅក៏បានច្រាចរផ្លូវគោកដើម្បីធ្វើតេស្តជាតិស្រវឹងនិងធ្វើតេស្តរោគគ្រឿងញៀនបាទជាលទ្ធផលរកឃើញថាមានជាតិអាល់កុលកម្រិត 0.938 មីលីក្រាមក្នុងម៉ាលីនបាទទី2គឺគ្រឿងញៀនគ្មានទី3គឺធ្វើកិច្ចសន្យាទី4ធ្វើលិខិតធានាឲ្យត្រឡប់ទៅផ្ទះវិញ បាទចំណាងកដៅនោះគឺបាទទោះបីជាម៉ូតូរបស់បរិសុទ្ធនោះគឺត្រូវបានដុតចោលខ្ទេចក៏ដោយក៏ត្រូវទោះបាទក៏ត្រូវមានទោះបាទពីបាត់បញ្ជាជនជំនាញនេះបាទលើផ្លូវសាធារណៈខុសលក្ខខណ្ឌិកៈបច្ចេកទេសច្បាប់ចំណែកឯការបើកបរទាំងមានជាតិគ្រឿងស្រវឹងអាចផាកពិន័យចាប់ពី80000រៀលទៅ40000ជាស្រ័យគឺទៅ4លានរៀលក៏បាន បាទប៉ុន្តែដោយមូលហេតុបរិសុទ្ធនេះគឺមានសភាពបាទមានសភាពថាខ្លួនពិតជាមានកំហុសបាទហើយក៏ជាជនទីតក្រធ្វើសំណងប្រពន្ធធ្វើបាទប្រពន្ធក៏មានកូនខ្ចីទៀតនោះបើលោកស្នងការបាទលោកស្នងការរងក៏បានអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញតែគ្រាន់តែធ្វើកិច្ចសន្យាបាទហើយនឹងសារភាពទោះបាទកំហុសជាសាធារណៈតែប៉ុណ្ណោះបាទនេះជារឿងដែលគួរចាត់ឲ្យបងប្អូនបាទគាត់ខឹងណា បាទតោក៏ចាស់ហើយអត់មានផ្លាក់លេខអត់មានកញ្ចក់ឲ្យក្រស្រវឹងទៀតបាទជីទៅផ្ទះបលិចាប់ចាប់ផាកបណ្ដៃចានពេលឲ្យយូរទៀតនោះបាទទីងទៅយោសាំងដុតឆេះខ្ទេចបាទឥឡូវអត់បានជីទៅហើយជីពិសេសហ្នឹងគឺបាទសមត្ថកិច្ចឆែកមើលគឺមានចិត្តខឹងស្រវឹងខ្លាំងហើយមួយវិញទៀតហ្នឹងគឺអត់មានចិត្តញៀនទេប៉ុន្តែមានចិត្តស្រវឹងខ្លាំងឥឡូវនេះគាត់មានការផាកបណ្ដៃប៉ុន្តែដោយមើលទៅស្ថានភាពបាទខ្លួនស្រវឹងផងហើយ